និយាយអំពីនៅក្រុងសាវត្ថីមានម្នាក់នោះគាត់កូនគេអ្នកក្រអីដែរមិនជាធូធាអីប្រមាណទេគាត់ថាគេតកោពីដើមមកណាគេធ្លាប់ស្គាល់ធ្លាប់អីដែរក៏ប៉ុន្តែក្រោយមកអត់មានស្គាល់គេស្គាល់ឯងទេធម្មតារស់នៅក្នុងផ្ទះខ្លួនឯងបកបកិច្ចការងារมันមានមិត្តភ័ក្តិអីទេបរោះនឹងក្រោយមកចេះស្រឡាញ់គេទៀតហ៎រឿងតែស្រឡាញ់នឹងមកមកឈុតនឹងបានរឿងនេះស្រឡាញ់កូនគេឲ្យគេទៅតដឹងតដឹងខាងមកគេប្រកបនឹងគេប្រកបអីដែរញាតិយើងប្រកបអីដឹងណានាងនឹងសួរថាតើខាងកូនកំឡោះកូនប្រុសហ្នឹងមានស្គាល់គេស្គាល់ឯងញាតិមិត្តអីអត់ក៏អត់ទេតែម្នាក់ឯងទៅនេះនឹងថាលើចេះមុននឹងមកការជាមួយខ្ញុំទៅរាប់អានគេឲ្យស្គាល់អស់អញ្ចឹងទៅរាប់អានគេទៅអញ្ចឹងទៅគេប្រកបអញ្ចឹងក៏បាយចិត្តមិនសូវជាចេះស្ដីនិយាយអីទេស្រាប់តែពេលហ្នឹងទៅរាប់អានអ្នកយាមទ្វារនគរ4អ្នកហ្នឹងក៏គេហៅទៅទៅរាប់អានអ្នកក្នុងនគររាប់អានពួកអ្នកណាណណៃអីអ្នកមុខអ្នកការវិធ័យកហបប្តីនិមឺនមន្ត្រីរាប់អានគេអ្នកណាក៏ស្គាល់ដែរតែរាប់អានគ្រប់កន្លែងនឹងអស់រហូតដល់ទៅឧបរាជស្គាល់ឧបរាជហើយរហូតដល់ស្គាល់ដល់ទៅពរាជាទៀតក៏អាគេស្គាល់ឯងរហូតដល់ពរាជានឹងស្រឡាញ់ស្និទ្ធស្នាលឲ្យឋានៈបុណ្យស័ក្តិទៀតអញ្ចឹងស្គាល់គ្នាញាតិមិត្តអញ្ចឹងល្អអញ្ចឹងយ៉ាងទៅពរាជានឹងក៏ឲ្យឋានៈការងារអីសមរម្យហើយក្រោយមកព្រះជានឹងក៏បកុលផ្ទះមួយធំឲ្យទៅបរោះនឹងឯងក៏ដាក់ថ្ងៃរៀបការទៅដល់ទៅពេលរៀបការទៅព្រះជាក៏ចងដៃយើងហៅថាបណ្ណាការខ្មែរយើងហៅចងដៃព្រះជានឹងផ្ញើបណ្ណាការមកឧបរាជនឹងក៏ផ្ញើបណ្ណាការមកចងដៃសេដ្ឋីផ្សេងនិមឺនផ្សេងមន្ត្រីណានៃអ្នកមុខអ្នកការអ្នកតូចអ្នកធំអីហ្នឹងមកទាំងអស់មកចងដៃមានមុខមានមាត់របស់គេនឹងបាននាងនឹងឆ្លាតយ៉ាងទៅនាងប្រពន្ធហ្នឹងឆ្លាតទៀតបានបណ្ណាការអំពីពរាជាយកទៅឲ្យឧបរាជបានពីឧបរាជយកឲ្យពួកមន្ត្រីណាក្រោមអញ្ចឹងទៅឲ្យតទៅអញ្ចឹងទៅបានមកឲ្យទៅវិញបានមកឲ្យទៅវិញអញ្ចឹងទៅគេសប្បាយរាប់អានចូលចិត្តគ្រួសាររបស់កុលបុត្រនឹងណាស់ដៃប្រពន្ធពីរនាក់ហ្នឹងអញ្ចឹងទៅមិនត្រឹមតែរាប់អានពួកមន្ត្រីឬក៏ពរាជាទេរាប់អានរហូតដល់ទៅអសិទេមហាសាវក80អង្គស្គាល់ទាំងអស់តាំងពីព្រះសិរីបុត្រព្រះមោគលានព្រះអនន្តអីស្គាល់ទាំងអស់អង្គណាក៏រាប់អានដែរអញ្ចឹង
ញាតិញោមស្គាល់ម៉ានអង្គហើយបាននឹងស្គាល់ទាំងអស់រហូតដល់ទៅស្គាល់ទាំងព្រះទៀតព្រះស្គាល់ច្បាស់ទៀតរាប់អានព្រះសម្មាសម្ពុទ្ធទីអត់ខ្លាចពេលនឹងដូចថាប្រពន្ធយងណាប្រពន្ធនឹងចេះតែប្រាប់ទៅឲ្យស្គាល់គេទាំងអស់នឹងទៅដល់ចឹងទៅថ្ងៃការហ្នឹងបកទៅក្រោយបន្តិចថ្ងៃការហ្នឹងការឲ្យ7ថ្ងៃមុនព្រះអង្គទៅឆានទៅឆានទៅមុនភិក្ខុសង្ឃ500អង្គទៅផងទៅព្រះអង្គសំដែងអាបាទសំដែងធម៌អញ្ចឹងទៅអ្នកទាំងពីរអ្នកនឹងបានបាច់សោតាទាំងពីរអ្នកនេះគេទៅនិស័យគេណាមកបានគ្នាញញឹមស្ដាប់អញ្ចឹងទៅយល់ចាំមើលថាហេតុអីបានជាមាននិស័យមួយគ្នាអញ្ចឹងដែលអញ្ចឹងទៅត្រឡប់ទៅវិញភិក្ខុទាំងឡាយក៏សន្ទនាគ្នាតែអស្ចារ្យណាស់ណអ្នកទាំងពីរអ្នកនឹងដឹងគូវិណាមកទីឡើងគ្នាហើយស្គាល់គេស្គាល់ឯងស្គាល់ពធាជាបានឋានៈបនស័កហើយដល់មកស្គាល់ព្រះសម្មាសម្ពុទ្ធបានសោតាអស្ចារ្យណាស់ណជជែកគ្នានៅសាលាធម្មសភាអញ្ចឹងទៅក្នុងកាលនោះព្រះសម្មាសម្ពុទ្ធព្រះអង្គចេញពីប្រកណ្ណកតមកយាងសំដៅទៅកាន់សាលាធម្មសភាក៏គង់លើអាសនៈដែលគេក្រាលថ្វាយខុទាំងឡាយក៏ថ្វាយបង្គំព្រះអង្គក៏ត្រាស់សួរមនីភិក្ខុអ្នកទាំងឡាយសន្ទនាគ្នារឿងអីសួរអញ្ចឹងបានភិក្ខុទាំងឡាយនឹងពោលរៀបរាប់អំពីរឿងដែលប្តីប្រពន្ធពីរនាក់ហ្នឹងចឹងបានព្រះអង្គត្រាស់ថាបរោះនឹងបានប្រពន្ធជួយមិនមែនតែជាតិនឹងទេពីមុនក៏ធ្លាប់នាងនឹងជួយដែរជួយដឹកនាំយិតយោងឲ្យមានសេចក្តីសុខផុតអំពីសេចក្តីសោកក៏ដោយសារនាងនឹងដែរចិត្តយើងយល់ស្ដាប់ចឹងទៅយល់ខ្លះដែរថាអ្នកដែលធ្លាប់ជួយយើងមិនមែនធ្លាប់ជួយជាតិនឹងទេហើយអ្នកដែលស្អប់យើងក៏មិនតែស្អប់ជាតិនឹងដែរតែនេះអ្នកជាប្តីជាប្រពន្ធហ្នឹងក៏មែនតែជាតិនឹងដែរច្រើនជាតិចឹងទៅបានភិក្ខុទាំងឡាយអរតនីព្រះអង្គក៏សំដែងថាក្នុងកាលនោះព្រះរាជាព្រះបាទព្រហ្មទត្តជាបាទព្រហ្មទត្តហ្នឹងសោយរាជសម្បត្តិនៅក្នុងក្រុងពារាណសីក្នុងកាលនោះមានអ្នកស្រុកមួយអ្នកស្រុកហ្នឹងគេបែបជាអ្នករស់នៅក្នុងព្រៃមានបានរកចំណីបាញ់សត្វតាណាបានហ្នឹងគេទៅបោះជំរំកន្លែងហ្នឹងអញ្ចឹងទៅក៏បង្កើតទៅជាស្រុកជាភូមិនៅក្នុងព្រៃហ្នឹងឯងនៅក្នុងព្រៃហ្នឹងហើយពួកហ្នឹងបានបាញ់សត្វអីបានមកប្រលះសាច់នឹងចែកគ្នាអញ្ចឹងទៅបែបអ្នកព្រៃភ្នំណាពួកភ្នំអីចឹងប៉ុន្តែមិនមែនភ្នំនេះគឺពួកអ្នកនៅព្រៃភៀកតិចជនជាតិភៀកតិចពេលមួយហ្នឹងអ្នកទាំងអស់ហ្នឹងចេះតែដើររកចំណីសត្វអីសម្រាប់សត្វអីអញ្ចឹងទៅដើម្បីចិញ្ចឹមជីវិតនៅមិនឆ្ងាយអំពីស្រុកហ្នឹងមានស្រះមួយ
្រះហ្នឹងធំយាយយំធំល្វឹងល្វើយក៏ប៉ុន្តែมันជ្រៅពេកទេស្រះហ្នឹងនៅកណ្ដាលស្រះហ្នឹងមានទួលផងមានគោកដែរមានព្រៃមានដើមឈើផងក្នុងស្រះហ្នឹងនៅនឹងខាងត្បូងស្រះនៅនឹងខាងត្បូងស្រះហ្នឹងមានខ្លែងមួយសត្វខ្លែងមានស្គាល់សត្វខ្លែងណាហ្នឹងមកអត់ស្គាល់បាទខ្លែងប្រហោះនៅខាងត្បូងហ្នឹងមានខ្លែងមួយឈ្មោលខាងត្បូងស្រះហ្នឹងហើយនៅខាងលិចស្រះមានខ្លែងញីហើយនៅកដាលស្រះមានដើមដើមនឹងធំចង់ប៉ិនកធាយដើមធំមែនតើហើយនៅខាងកើតស្រះមានសត្វអកគាត់អកដែរណាអកហ្នឹងហៅថាសត្វខ្លែងខ្មៅសត្វអកហើយនៅខាងជើងស្រះមានសត្វរាជសីសត្វតោនៅខាងជើងស្រះហ្នឹងអញ្ចឹងទៅក្នុងការនោះខ្លែងឈ្មោលខ្លែងឈ្មោលហ្នឹងមានចិត្តស្រឡាញ់ខ្លែងញីអញ្ចឹងទៅក៏មកចែកចំគេសុំស្រឡាញ់គេអឺនាងអើយមកធ្វើប្រពន្ធយើងទៅអីនិយាយអញ្ចឹងណាមកធ្វើជាប្រពន្ធខ្ញុំទៅចឹងទៅខ្លែងនេះក៏គេមិនថាអីទេសួរថាចុះអ្នកឯងមានស្គាល់គេអត់ចុះនេះអត់ស្គាល់ផងហើយទៅរាប់អានអ្នកណាណីឲ្យច្រើនសិនមកអីតឯងចឹងរស់នៅគេឯងអត់មានញាតមានមិត្តអីចឹងតែទៅរាប់អានគេសិនមកសុំមកស្រឡាញ់ខ្ញុំដូចនៅមនុស្សចឹងនិស័យខ្ញុំនិស័យពីយ៉ាងម៉េចមកអញ្ចឹងដូចថាមនុស្សយើងកាលតែនៅមនុស្សនឹងចូលចិត្តជេរគេស្ដីឲ្យគេអាឡេអាឡូអញ្ចឹងទៅស្លាប់ទៅកើតជាសត្វសណក់នៅតែខំគេអញ្ចឹងព្រោះអញ្ចឹងនេះមកអញ្ចឹងនិស័យមនុស្សដោយតោតេយព្រាមនោះចាននៅព្រះអង្គកាលតែនៅនោះនឹងជេរតែព្រះស្លាប់ទៅជាសត្វសណក់នៅព្រោះព្រះអង្គទៀតរឿងនិស័យមនុស្សអញ្ចឹងឲ្យយើងស្ដាប់សិក្សាបជាដកហ្នឹងទៅវាកើតមានបញ្ញាពិចារណាថាមនុស្សយើងវាមាននិស័យមកអញ្ចឹងយើងកុំគិតតែហេតុអីបានជាអញ្ចឹងចុះថានិស័យហ្នឹងវាតមកពិតមែនថាភពកន្លងទៅជាតិកន្លងទៅពីជាតិមុនហ្នឹងយ៉ាងម៉េចស្លាប់បាត់ទៅហើយរូបនឹងដុតចោលឬក៏កប់ចោលហើយប៉ុន្តែឧបនិស័យនឹងវាតមកវាមិនមែនស្លាប់តាមរូបវិញណាអត់ទេដូចពីម្សិលមិញថ្ងៃនេះអញ្ចឹងវាតនិស័យមកអញ្ចឹងដូចសាទនឹងខ្លែងញីនឹងថាឲ្យទៅរាប់អានគេសិនទៅក្រោយមករាប់អានស្គាល់គេក៏អគេអីហើយអញ្ចឹងទៅក៏ស្រឡាញ់គ្នាក៏ទៅនៅនឹងដើមបានដល់ស្រឡាញ់គ្នាអត់នៅខាងកើតស្រះឬក៏ខាងលិចស្រះនៅខាងត្បូងស្រះទេ
ទៅនៅនឹងកដាស្រះនៅនឹងដើមឈើមួយឈ្មោះដើមខ្ទុំស្គាល់ដើមខ្ទុំណាតោះដើមខ្ទុំទៅនៅនឹងដើមខ្ទុំហ្នឹងធ្វើសបុកធ្វើអីនៅជាមួយគ្នាទៅក្រោយមកបានកូន2កូន2មិនតន់ចេះហើទេមិនតន់ចេះអីទេតែញាស់បានតិចតិចហ្នឹងស្រាប់តែពួកអ្នកជនបទបច្ចន្ទក្រៀមអ្នកស្រុកដែលចូលចិត្តនៅក្នុងព្រៃជនបទហ្នឹងដើររកសัตว์ដើររកមួយថ្ងៃរកអត់បានដល់ទៅរកមិនបានមកលុយទឹកលុយទឹកចូលទៅក្នុងស្រះហ្នឹងឆ្លងទៅដល់កោះកដាស្រះហ្នឹងទៅដល់ហ្នឹងនឹកឃើញអស់កម្លាំងផងរកមួយថ្ងៃអត់មានបានសัตว์អីយ៉ាងទៅតាំងពីថ្ងៃតោះគ្នានឹងប្រឡប់អញ្ចឹងក៏វិជ័យគ្នាថាយើងមិនអាចទៅផ្ទះវិញទាំងដៃទទេទេអញ្ចឹងធ្វើម៉េចឥឡូវយើងដេកនឹងមកយប់ទៅចាំមើលរាវរស់សัตว์ក្លោបានដើកបានអីបានដើកបានត្រីអីយ៉ាងទៅក៏នាំគ្នាប្រកាត់ភ្លើងដល់តែប្រកាត់ភ្លើងអញ្ចឹងទៅអាផ្សែងហ្នឹងវាហុយទៅលើវាទៅចំសបុកខ្លែងសត្វខ្លែងចំសបុកសត្វខ្លែងដល់អញ្ចឹងទៅសត្វតូចតូចហ្នឹងវាយំមកចោកអាចាចោកចាក់អញ្ចឹងទៅអីនេះភ្ញាក់អូនៅខាងលើមានសត្វតើសត្វមានសត្វហើយយើងចាប់សត្វនឹងបរិភោគបដាយទៅកំពុងតែឃ្លានផងអញ្ចឹងទៅក៏អ្នកនោះគេថាឥឡូវយកអីមកធ្វើគប់ភ្លើងយកកណាត់យកអីលក់ប្រេងអីធ្វើគប់ភ្លើងដើម្បីខ្ញុំឡើងទៅយកសត្វហ្នឹងយកមកដុតបរិភោគទាំងអស់គ្នាដាក់ឡើងទៅនោះគ្រាន់តែសัตว์ខ្លែងងីនោះគ្រាន់តែឮថាគេបំរុងយកកូនអញ្ចឹងកេះប្តីឯងងើបគេចង់មកស៊ីកូនយើងហើយទៅឆាប់ទៅឆាប់ទៅហៅគេមកជួយតែប្រាប់ប្តីយ៉ាងប្តីនោះអត់ឆ្លាតមកក៏បានតែបានប្រពន្ធយងរហូតថាមនីខ្លែងឈ្មោលពួកជនបត់នឹងចងគប់ភ្លើងទាំងឡាយក្នុងកោះតូចតូចប្រាថ្នារង្ស៊ីនៅកូនតូចតូចរបស់ខ្ញុំអ្នកចូលហៅមិត្តផងសម្លាញ់ផងអ្នកចូលក្រាបទូលសេចក្តីវិនិច្ឆ័យរបស់ពួកបក្សីជាញាតិនៃយើងដល់ស្ដេចអកផងឲ្យទៅប្រាប់ស្ដេចអកមកទៅជួយយើងអញ្ចឹងទៅខ្លែងឈ្មោលទាំងនោះក៏ហើរវឹងសំដៅទៅទិសខាងកើតទៅហៅសត្វអកទៅប្រាប់អកនឹងឲ្យជួយផងឥឡូវកូនខ្ញុំនឹងគេបំរុងឡើងទៅយកហើយអញ្ចឹងក៏បានពោលថាបបពិតស្ដេចអកព្រះអង្គជាតិចជាតិផងជាបក្សីដ៏ប្រសើរផងជាងពួកតិចជាតិផងតិចហ្នឹងគេថាសត្វមានកំណើតពីរដងព្រះអង្គជាតិចជាតិតិចតោដស្រៈអេនន្តោអានន្តោតិចជាតិព្រះអង្គមានកំណើតពីរផងជាបក្សីផងជាងសត្វដតីទៀតសូមខ្ញុំសូមឲ្យព្រះអង្គជាទីពឹងត្បិតពួកអ្នកជនបទអាក្រក់ណាស់ប្រាថ្នានឹងស៊ីនៅកូនទាំងឡាយរបស់ខ្ញុំសូមព្រះអង្គមេត្តាទៅជួយស្រោចស្រង់
ឲ្យខ្ញុំបានសេចក្តីសុខផងទៅអង្វរអកនឹងធ្លាប់រាប់អានគ្នាណាមិត្តសម្លាញ់នឹងគ្នាអញ្ចឹងទៅបានពោលទៅវិញថាមិនអីទេអ្នកកុំភ័យអីចាំខ្ញុំជួយតែឡើយហ្នឹងគេឡើងនៅថាកុំប្រងឡើងហើយរៀបឡើងហើយរៀបឡើងដើមឈើហ្នឹងហើយបានថាអ្នកកុំភ័យអីចាំយើងទៅជួយហើយក៏បានពោលថាបណ្ឌិតទាំងឡាយជាអ្នកស្វែងរកសេចក្តីសុខក្នុងការគួរនិងការមិនគួររមែងចងមិត្តផងសម្លាញ់ផងមនាខ្លែងឈ្មោលយើងនឹងធ្វើនៅប្រយោជន៍នោះដល់អ្នកបានត្បិតអរិយជនតែធ្វើនៅកិច្ចរបស់អរិយជនដូចគ្នាជនដ៏ប្រសើរជាអ្នករាប់អានគ្នាដោយធម៌មិនមានការព្យាបាទគ្នានឹងអរិយជនជនដ៏ល្អហើយជួយគ្នាក្នុងការគួរនិងការមិនគួរការគួរហ្នឹងគឺថាពេលថ្ងៃការមិនគួរហ្នឹងពេលយប់មិនថាមានរឿងរ៉ាវអីផ្សេងផ្សេងទេមិនថាយប់មិនថាថ្ងៃមានអាសន្នអន់ក្រគេជួយគ្នាអាហ្នឹងគេថាចេះស្វែងរកសេចក្តីសុខដល់គ្នាអ្នកគ្នាក្នុងការគួរនិងការមិនគួរដែលអំណាចនៃការចងមិត្តនឹងឯងខ្ញុំយល់ទេធរហ្នឹងគឺការរាប់អានគ្នានឹងឯងចឹងទៅក៏ទៅក៏បានទៅជួយនោះកំពុងតែចងក្បិនញាតិញោមចងក្បិនកម្មកាន់គប់ភ្លើងឡើងតាមខ្ទង់វាមិនស្រួលឡើងប្រហែលទេដើមនឹងឡើងមិនស្រួលល្អដែរតែអញ្ចឹងទៅសัตว์អកហ្នឹងគេហើវឹបទៅគេជំមុជទឹកមុតទឹកប្រងអញ្ចឹងទៅគេឲ្យស្លាបរបស់គេនឹងទៅទឹកជោគដោយទឹកហើយគេបៀមទឹកមកមាត់ទៀតហើយហើផើអញ្ចឹងទៅទៅចាក់ទឹកលើគប់ភ្លើងនឹងឯងចាក់ទឹកព្រឹបមកលុតអស់មកលុតអស់អញ្ចឹងទៅនោះខំយ៉ាសັດអកពីណាមកលុតលើឯងចុះទៅវិញលង្កត់ទៅមើលមិនឃើញយកបាយចុះទៅវិញដល់ចុះទៅដុតភ្លើងម្ដងទៀតដុតមកម្ដងទៀតសត្វអក់ហ្នឹងគេហើយទៅយកទឹកចាក់ទៀតតាំងពីប្រលប់រហូតដល់ម៉ោង 2:10 យប់សត្វអក់ហ្នឹងតស៊ូឡើងភ្នែកឡើងក្រហមគេជាមួយទឹករហូតមិនយប់ហើយគាត់ងូតទឹកហ្នឹងឯងអញ្ចឹងហេតុតែជួយគ្នាណាណាចឹងទៅខ្លែងហ្នឹងនឹកឃើញថាអកហ្នឹងខំប្រឹងជួយម្លឹងជួយដល់ម្លឹងប៉ុន្តែថាមើលទៅមិនរួចទេអកញីហ្នឹងប្រាប់ប្តីថាឯងទៅមើលអកហ្នឹងបែរទៅមិនរួចទេមើលទៅក្រហមផ្នែកអស់ហើយគាត់ថមថយកម្លាំងហើយឲ្យគាត់សម្រាកសិនទៅអញ្ចឹងទៅក៏បានទៅប្រាប់ទៅថាសូមឲ្យអ្នកនឹងសម្រាកសិនទៅបណ្ឌិតទាំងឡាយជាអ្នកស្វែងរកនៅសេចក្តីសុខក្នុងការមង្គួរឬក៏ការគួរយ៉ាងណាអំពើណាដែលអរិយជនជាអ្នកអកគ្រោះក៏បីធ្វើដល់អរិយជនអំពើនោះព្រះអង្គបានធ្វើហើយជួយខ្ញុំហើយខ្ញុំសូមអរគុណណាស់សូមទ្រង់រក្សានៅព្រះអង្គចុះសម្រាកបកាយចុះសូមទ្រង់គុំក្តៅកាហាយឡើយកាលបើព្រះអង្គរស់នៅយើងគុំនឹងបាននៅកូនទាំងឡាយទៀតទេគុំឲ្យពិបាកពេក
ពូតស៊ូខំប្រឹងជំមុជទឹកមកយប់ហើយតែអញ្ចឹងទៅថាឥឡូវព្រះអង្គសម្រាកទៅព្រោះថាម៉េចមកគង់តែមានកូនថែមទៀតទេថ្ងៃក្រោយនោះតែម៉េចព្រះអង្គនៅជីវិតបានជួបជុំគ្នាទៀតឃើញហើយថាព្រះអង្គនឹងខំប្រឹងប្រែងជួយខ្ញុំចឹងទៅបានស្ដេចអស់ថាយើងខំធ្វើការរក្សានឹងកិរិយាការពៀននោះឯងត្រាតែយើងបែកធាសរីរៈនេះសុខចិត្តស្លាប់ក៏បានដែរគឺក៏មិនតក់ស្លុតដែរថាមិត្តសម្លាញ់មានអសន្នអន់ក្រហើយសុខចិត្តថាស្លាប់ក៏ស្លាប់ដែរយើងជួយត្បិតថាសម្លាញ់ទាំងឡាយនេះតែលះបង់ជីវិតជួយធ្វើកិច្ចការងារដល់សម្លាញ់ផងគ្នានេះជាធម៌របស់សពអរោះទាំងឡាយណាសត្វចេះនិយាយធម៌នេះជាធម៌របស់សពអរោះទាំងឡាយចេះជួយគ្នានឹងឯងបានព្រះសម្មាសម្ពុទ្ធក៏សម្ដែងក្នុងន័យនឹងដែរសម្ដែងបន្ថែមពីលើពាក្យរបស់សត្វអកនឹងថាស្ដេចអកនេះជាសត្វស្លាប់កើតអំពីសុតបានធ្វើនៅអំពើដែលគេធ្វើបានដោយកំរក្រៃពេកណាស់ឃើញណាមានឲ្យគេជួយគ្នាឲ្យដល់ម្លឹងមនុស្សយើងតែមានភ័យកិច្ចរៀងខ្លួនដែរហើយអកនេះធ្វើនៅអំពើដែលគេធ្វើបានដោយកំរដើម្បីប្រយោជន៍និងរក្សានៅកូនខ្លែងទាំងឡាយដរាបដល់ពកណ្ដាអត្រីតអញ្ចឹងទៅក៏បានក្នុងការនោះខ្លែងហ្នឹងក៏ទៅពឹងសត្វដើកម្ដងបងតើអើយបងតើជួយខ្ញុំផងកូនខ្ញុំគេឡើងទៅយកបរិភោគតំបងជួយផងអញ្ចឹងទៅដើកនោះគេថាអីទេបណ្ឌិតទាំងឡាយតែងចងមិត្តនិងសម្លាញ់ដោយទ្រពផងដោយស្រូវផងដោយខ្លួនឯងផងមនីខ្លាយយើងនឹងធ្វើជាប្រយោជន៍ដល់អ្នកបានត្បិតអរិយជនតែងជួយធ្វើកិច្ចការងារដល់អរិយជនរាប់អានគ្នាណាអញ្ចឹងទៅស្រាប់តែកូនដើកទីនោះតូចតែមួយទេនឹងប៉ុណ្្មានណាមិនដឹងថាកូនដើកកូនដើកនឹងនិយាយថាបបពិតលោកឪពុកលោកឪពុកមិនបាច់ប្របាក់ខ្វល់ខ្វាយអីតិចទេអង្គុយនៅនឹងហើយចាំខ្ញុំទៅវិញកូនហ្នឹងគេឃ្លាវខ្លាដែរណាកូនដើកតូចតែមួយសោះហ្នឹងខ្ញុំដឹងទៅចាត់ការគេមិនគេស្ងោបាត់ខ្ញុំដឹងថាអីទៅចាំកូនធ្វើនៅប្រយោជន៍ដល់លោកឪពុកខ្ញុំនឹងជួយការពារនៅកូនខ្លែងហើយនឹងប្រព្រឹត្តនៅប្រយោជន៍ជំនួសលោកឪពុកមិនបាច់ទៅទេឆ្មេកូនដើកហ្នឹងបានដើកទៅនឹងថាមនីលកូននេះជាធម៌របស់សពអរោះទាំងឡាយកូនត្រូវតែប្រព្រឹត្តជាប្រយោជន៍ដើម្បីឪពុកពិតមែនហើយនេះវាតែធម្មតាទេកូនតែជួយឪតែថាពួកជនបទនេះហ្នឹងມັນក៏បីបៀតមាននៅកូនរបស់ខ្លាញ់ព្រោះឃើញនៅឪដែលមានធំដែរធំមែនយោចាប់ពីវាចាប់អត់ជាប់ទេចាំទៅនេះខ្វាយទៅញាតិញោមចេញពីទឹកទៅចុះទៅក្នុងទឹកប្រូងនៅហែលខ្វាយទៅឡើងកន្លែងដើមខ្ទង់ហ្នឹងទៅគៀនគល់ហ្នឹងឯនោះតែរៀបយកភ្លើងទៅអុជលើមកឃើញដើខ្វែលមកចឹងអើកំពុងទៅរកផងមកហើយតាណាចឹងទៅនាំគ្នាយកខ្សែបោចវល់មកចង
ឯដែកហ្នឹងឡើងទៅមែនឡើងទៅធំទៅឡើងទៅកណ្ណាភ្លើងនឹងអាគេកំពុងតកោបលឿងដុតហ្នឹងទៅសម្បាបខ្លួនពីលើលងើកភ្លើងហ្នឹងលុតខ្ទេចទៅឆេះស្នោកមិនប៉ុណ្ណាណៃលុតអស់ចឹងទៅចឹងទៅពួកហ្នឹងខឹងទៅអាដែកនេះល្មមមកចំណៃរបស់យើងសែងយកទៅស្រុកបដោយចឹងទៅនាំគ្នាយកខ្សែយកមកចងហើយដល់ទៅអស់ខ្សែចងស្រាបដោយញាតញោមអាសម្ពុតស្លៀកអានឹងដោះតិចយកទៅចងដែរផ្លែចងដែរទៅដែរនឹងមានអូនដែររួចណាដែរអូសវិញទៅមកតំណាត់តំណែងលាក់ទឹកប្រុងប្រុងចុះចាប់ដល់ក្នុងទឹកទាញជាមួយទឹកផឹកទឹកមកឆ្អែតហើបើវិញអីជនដែរនេះក៏ខ្លាំងនេះខ្លាំងចេះយើងមួយថ្ងៃទៅហើយគាត់តែជាមួយអកឥឡូវនេះមកមួយដាក់នេះទៅទៀតណាចាំទៅតតលបានឡើងវិញធម្មតាជាមើលថាភ្លឺយើងចាត់ការឥឡូវយប់ហើយទៅចោះជាមើលថាភ្លឺយើងឡើងយកឡើងយកសัตว์ហ្នឹងទៅណាបានចាំទៅក្នុងការនោះចិត្តភ្លឺដែរហើយចិត្តភ្លឺទៅថាតែនាងខ្លែងហ្នឹងក៏ប្រាប់ខ្លែងឈ្មោលថាឯងទៅពឹងបងរាជសីទៅបងដើមជួយបានប៉ុណ្ណឹងឥឡូវទៅពឹងបងរាជសីទៅទៅនោះហៅវឹងទៅជួបរាជសីទៅរៀបរាប់អីឲ្យជួយស្រោចស្រង់នៅកូនអញ្ចឹងណាអញ្ចឹងបានរាជសីថាមនីខ្លែងឈ្មោលយើងនឹងធ្វើនៅប្រយោជន៍ដល់អ្នកយើងនឹងទៅសម្លាប់ពួកសត្រូវរបស់អ្នកធម្មតាអ្នកប្រាជ្ញាអ្នកអាចនឹងសម្លាប់នៅសត្រូវបានដឹងច្បាស់នៅក្នុងនំនៃថាជាសัตว์ណាມັນក៏បីប្រឹងប្រែងរក្សានៅជន់ទុកដូចជាខ្លួនដូចមិនដាច់កើតបានន័យថារឿងអីដែលយើងមិនជួយគ្នាឯងបើអ្នកមានភ័យដូច្នោះមិនដឹងទេទៅមុនទៅចាំយើងទៅចាត់ការពួកនឹងម្ដងដល់អញ្ចឹងទៅមានអីអីនោះភ្លឺឡើងស្រាងស្រាងភ្លឺថ្ងៃរះមកហើយនំតំមានបានឡើងដើមឈើណាស្រាប់តែតោនឹងចុះប្រូងប្រូងពីជើងមកញឹកញាប់មានបើកភ្នែកទៅឃើញតោមកទៅហើយចាំកាលស្លាប់ហើយយើងមកទៀតហើយរត់បដោះមានអីស្លៀកផងឯនោះភ្លឺផងទៅថាអាមកយកហើយគាត់ទៅអកធ្វើបាបឯងដើកអោសជាមួយទឹកទៀតឥឡូវតោមកទៀតហើយទៅយើងរត់ចែកជើងវាមានតោណារត់ទាន់ទេភ័យអត់បាយមកយកហើយអានឹងភ័យតក់ស្លុតនឹងតែរត់អស់ទៅក៏បានរួចខ្លួនទៅឡើងហ៊ានមកក្បែរទៀតហើយចឹងទៅបានខ្លែងយីខ្លែងឈ្មោលនឹងគេបាយចិត្តអរគុណអរគុណបានពោលថាបុគ្គលគួរធ្វើនៅបុគ្គលណាមួយឲ្យជាញាតផងឲ្យជាសម្លាញ់ផងគួរធ្វើនៅបុគ្គលណាមួយឲ្យជាម្ចាស់ផងដើម្បីបាននៅសេចក្តីសុខណាខ្ញុំដាក់ពាក្យរបស់ខ្លែងញីនឹងពោលថាយើងក៏បីធ្វើឲ្យមានញាតផងមានមិត្តសម្លាញ់ផង
ក៏បីធ្វើនរណាម្នាក់ឲ្យជាម្ចាស់ផងពឹងគេអញ្ចឹងគេថាខ្នងញញោមអានឹងគឺធរហ្នឹងតាំងពីដើមមកណាឲ្យមានខ្នងមានអីផងដើម្បីបាននៅសេចក្តីសុខយើងទាំងឡាយអាចកម្ចាត់បងនៅសត្រូវបានដោយសារកម្លាំងនៃមិត្តនេះហើយនឹងបានមូលមិត្តគ្នារីករាយនឹងកូនទាំងឡាយនេះដូចជាបុគ្គលដែលមានអាវក្រោះពាក់ហើយអាចរៀបរៀងនៅកូនសរទាំងឡាយដូចនោះឯងចេះឆ្លាតជាងមនុស្សទៅទៀតណាចេះរកគ្នារកអីការពារយ៉ាងតែដល់មកបានលើប្រហើយមកសំតិចទៀតទៅបញ្ចប់រឿងនឹងតែចាំស្អែកចាំសប្តាហ៍ក្រោយរឿងផ្សេងទៀតណាហើយអញ្ចឹងបានរៀបរាប់ថាកូនតូចទាំងឡាយបញ្ចេញសម្លេងដល់ពីរោះគួរឲ្យខ្លោចចិត្តហើយស្រែកហៅខ្ញុំដែលកំពុងស្រែកយំដោយសារសេចក្តីជាយាមរបស់សីហៈជាមិត្តរបស់ខ្លួនជាសម្លាញ់ជាសត្វមិនតក់ស្លុតកូនក៏ភ័យតែបានរាជសីនឹងទៅជួយអញ្ចឹងក៏បានពោលថាបណ្ឌិតនោះប្រើប្រាស់នៅកូនដូចសត្វចិញ្ចឹមឬក៏នៅទ្រពព្រោះអាស្រ័យមិត្តសម្លាញ់ខ្ញុំក្តីពួកកូនខ្ញុំក្តីប្តីខ្ញុំក្តីបានមូលមិត្តគ្នាដោយសេចក្តីអនុគ្រោះរបស់ពួកមិត្តបុគ្គលមានស្ដាច់ផងមានមិត្តដ៏ក្លៀវក្លាផងជាញាតិមិត្តហើយអាចសម្រេចប្រយោជន៍បានត្បិតសម្លាញ់ទាំងឡាយនោះរមែងមានដល់បុគ្គលដែលបរិបូរដោយសម្លាញ់បបពិតស្វាមីអ្នកប្រាថ្នានៅការបុគ្គលអ្នកមានមិត្តមានយុះមានសេចក្តីខ្ពង់ខ្ពស់រមែងរីករាយក្នុងលោកនេះមានមិត្តមានអីយ៉ាងទៅបបពិតខ្លែងឈ្មោលបុគ្គលក៏បីក្រខ្សត់ក៏គួរធ្វើតែក៏គួរតែមានមិត្តធម៌ដែរតែយ៉ាងបបពិតខ្លែងឈ្មោលប្រាប់ប្តីយ៉ាងណាបុគ្គលសំបីតែក្រខ្សត់ក៏ដោយក៏គួរតែឲ្យមានមិត្តធម៌ដែរអ្នកចូលមើលចប់យើងទាំងឡាយបានព្រមព្រៀងគ្នាជាមួយនឹងញាតិទាំងឡាយដោយសេចក្តីអនុគ្រោះរបស់មិត្តបបពិតខ្លែងឈ្មោលបក្សីណាធ្វើនៅមិត្តជាមួយនឹងបុគ្គលគ្រាវខ្លាជាមួយនឹងបុគ្គលមានកម្លាំងបក្សីនោះរមែងបាននៅសេចក្តីសុខដូចខ្ញុំនឹងអ្នកអញ្ចឹងសូមអនុមោទនាបានព្រះអង្គទ្រង់ប្រជុំជាដកទៅថាថាម៉េចបក្សីញីឈ្មោះហ្នឹងបានមកជាប្តីប្រពន្ធគេហ្នឹងហើយដើរបានមកជាព្រះមោគលានមោគលានហ្នឹងខ្លាំងណាស់ពីដើមមកហើយកូនដើរបានមកជារាហុលហើយអកបានមកជាព្រះសិរីបុត្រចំណែករាជសីក្នុងកាលនោះបានមកជាតថាគតនេះឯងសូមអនុមោទនាណាបជាដកហ្នឹងឈ្មោះមហាអុកកុសជាដកមហាអុកកុសអញ្ចឹងថ្ងៃហ្នឹងយើងបានមករឿងកលាស់អញ្ចឹងសូមចេះថ្លាអនុមោទនាបនសូមអនុមោទនាទុក្ខបត្តាចណេតទុក្ខាចណេភញាសោកាបត្តាចណេសោកាហោតសាពេបេបានិណោសាទទាំងឡាយទាំងពួងណ
ៅសេចក្តីទុំសូមឲ្យជាសះបានសេចក្តីទុំទៅដែរដល់ហើយនៅភ័យសូមឲ្យជាសះបានភ័យទៅដែរដល់ហើយសូមឲ្យជាសះបានសេចក្តីសោ